ហនុមានបានទៅសួនអសោកៈនិងនាំព្រះនាងសីតាទៅជួបព្រះរាមអ្នកគ្រប់គ្នាសាទរចំពោះការជួបជុំគ្នាវិញព្រះរាមមានបន្ទូលទៅកាន់ហនុមានថាបញ្ជូនដំណឹងនេះទៅអយុធ្យាថាយើងនឹងត្រឡប់ទៅនគរវិញពេលដែលគ្រប់14ឆ្នាំពេលដំណឹងទៅដល់ក្រុងយុធ្យាភ្លាមសេចក្តីរីករាយក៏កើតមានឡើងទីក្រុងទាំងមូលត្រូវបានតុបតែងដោយពណ៌ចម្រុះផ្កានិងចង្គៀងនៅតាមដងវិថីពោពេញទៅដោយប្របផ្ការាជព្រឹកនៅក្នុងរាជវាំងភារតៈជាអ្នកទទួលខុសត្រូវលើការតុបតែងរាជវាំងនិងក្រុងយុធ្យាមានភាពក្រៀមក្រោះអស់14ឆ្នាំមកហើយឥឡូវនេះមានភាពស្រស់បំព្រងវិញគ្រប់ទីកន្លែងប្រជាជនគ្រប់គ្នាក៏បានទន្ទឹងរង់ចាំការវិលត្រឡប់មកវិញរបស់ព្រះរាមព្រះនាងសីតានិងលក្ស្មណៈដោយជិះលើរាជរថព្រះរាមបានមកដល់ក្រុងអយុធ្យាជាមួយព្រះនាងសីតាលក្ស្មណៈសុគ្រីវៈនិងហនុមានថ្លែងពីព្រះភារតៈបានរុះរាន់ចេញទៅទទួលព្រះរាមដោយសេចក្តីរីករាយក្រៃលែងហើយនិយាយថាម្ចាស់បងទូបង្គំរង់ចាំយូរហើយទូបង្គំរស់នៅទីនេះ14ឆ្នាំហាក់ដូចជារស់នៅក្នុងព្រៃសមសានមរិភោគតែផ្លែឈើព្រៃនិងឫសឈើទូបង្គំបានដឹកនាំនគរក្នុងនាមព្រះអង្គសូមយាងនឹងទទួលយកនៅរាជបល្ល័ង្កក្រាបទូលទូបង្គំនឹងយកស្បែកជើងរបស់ព្រះអង្គចេញពីរាជបល្ល័ង្កនេះហើយព្រះរាមឡើងសោយរាជ្យជាព្រះមហាក្សត្រពេញសិទ្ធិទ្រង់បានដឹកនាំនគរជាច្រើនឆ្នាំដោយប្រកាន់យកនូវគុណធម៌ទស្សពុទ្ធរាជធម៌ជានិច្ចរហូតមកដល់សប្តាហ៍នេះប្រជាជននៅតែចូលចិត្តការគ្រប់គ្រងរបស់ព្រះអង្គដែលគេនិយមហៅថារាមរាជយៈគឺជាយុគមាសនិងជាគំរូដ៏ល្អមួយក្រោយបានតាមដានរឿងរាមាយណៈភាគទី15ដែលជាភាគបញ្ចប់នេះខ្ញុំមានសំណួរចំនួន5ដើម្បីចោទសួរក៏ដូចជារំលឹកនៅដំណើររឿងផងដែរទី1ចូលរៀបរាប់អំពីសេចក្តីរីករាយពេលដែលឮដំណឹងព្រះរាមៈនឹងវិលមកអយុធ្យាវិញ2តើព្រះរាមៈមកអយុធ្យាដោយមធ្យោបាយណានរណាខ្លះមកជាមួយព្រះអង្គ3តើព្រះភារតៈនិយាយដូចម្តេចចំពោះព្រះរាមៈ4ការរស់នៅរបស់ព្រះភារតៈមានស្ថានភាពដូចម្តេចនៅពេលដែលព្រះរាមៈរស់នៅក្នុងព្រៃ5ការគ្រប់គ្រងរបស់ព្រះរាមៈត្រូវបានគេដាក់ឈ្មោះយ៉ាងដូចម្តេចមានន័យដូចម្តេច